តសរេចញ tion ជាទីមេត្រីបដំការជញ្ផ្សាយដោយសារប៉ដាមីនថៃបង្កពោះនាថ្ងៃទី24ខែសីហាឆ្នាំ2022បានឲ្យដឹងថាតុលាការធម្មនុញ្ញនៃប្រទេសថៃបានផ្អាកមុខដំណើរនីតិរដ្ឋមន្ត្រីរបស់លោកប្រយុទ្ធច័ន្ទអូចាជាបណ្ដោះអាសន្ននាថ្ងៃពុធសប្តាហ៍នេះ នៅថ្ងៃពុទ្ធសប្តាហ៍នេះតលាការធម៌មនុស្សនៅប្រទេសថៃបានបង្កប់ឲ្យនយោបាយរដ្ឋមន្ត្រីលោកប្រយុទ្ធច័ន្ទឧចារត្រូវផ្អាកពីមុខដំណែងជាបណ្ដោះអាសន្នបន្ទាប់ពីតលាការទៅទូយកញាត់របស់បកប្រឆាំងដែលទាមទារឲ្យមានការសម្រេចទៅលើរយៈពេលកាន់អំណាចរបស់លោកនេះបាទតាមការជិញផ្សាយដាសាព័ត៌មានបង់កុបផុសនៅថ្ងៃពុទ្ធទី24ខែសីហាឆ្នាំ2022លោកប្រយុទ្ធគឺជាអគ្គមេបញ្ជាការយោធានៅពេលដែលលោកបានដឹកនាំការធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលស៊ីវិលរបស់លោក យិនឡាស៊ីនវ៉ាត់ត្រាកាលពីឆ្នាំ2014ចាប់តាំងពីពេលនោះលោកបានដឹកនាំប្រទេសក្នុងនាមជាប្រមុខរបបយោធាហើយបន្ទាប់មកលោកក៏បានក្លាយជានាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលស៊ីវិលនៅឆ្នាំ2019ក្រោយការបោះឆ្នោតសកលការបោះឆ្នោតសកលបន្ទាប់ទៀតត្រូវគេរំពឹងថានឹងប្រព្រឹត្តទៅនៅខែឧសភាឆ្នាំ2022 ប៉ុន្តែនីតិប្បញ្ញត្តិថ្មីថ្មីនេះគណៈបកប្រឆាំងភឿថៃបានដាក់ញត្តិទាមទារឲ្យតុលាការធម្មនុញ្ញធ្វើការសម្្រេចថាតើលោកប្រយុទ្ធអាចកាន់អំណាចបានយូរប៉ុណ្ណាឲ្យប្រកាសខੰងក្រុមប្រឆាំងបានលើកឡើងថាអណត្តិនីតិរដ្ឋមន្ត្រីរបស់លោកប្រយុទ្ធបានចាប់ដើមតាំងតែពីខែសីហាឆ្នាំ2014គឺប្រហែលខែក្រោយរត់ប្រហយុធាដូច្នេះហើយវាគួរតែបញ្ចប់ទៅវិញនៅមុនដំណាច់ខែនេះក្រោយគម្រប់8ឆ្នាំយោងតាមរដ្ឋធម្មនុញ្ញនៃប្រតិ thai នីតិរដ្ឋមន្ត្រីអាចកាន់អំណាចបានយូរបំផុត រ៉បត្រឹម8ឆ្នាំដល់ឯកក្រុមអ្នកគាំទ្រមួយចំនួនបានប្រកាសថាអាណត្តិនាយរដ្ឋមន្ត្រីរបស់លោកគឺតើបតែបានចាប់ផ្តើមលើឆ្នាំ2017ជាពេលរដ្ឋធម្មនុញ្ញថ្មីចូលជាធរមានឬក៏ក្រោយការបោះឆ្នោតសកលឆ្នាំ2019ដែលមានន័យថាលោកប្រយុទ្ធគួរតែត្រូវបានអនុញ្ញាតឲ្យបន្តកាន់អំណាចរហូតដល់ឆ្នាំ2025ឬឆ្នាំ2027ប្រសិនបើលោកនៅទៅទទួលបានសំណែងគាំទ្រគ្រប់ក្រន់ក្នុងសភា គូបញ្ជាក់ថាលោកប្រយុទ្ធច័ន្ទឧចារវ័យ68ឆ្នាំនឹងត្រូវប្រាក់ពីទុននទីរដ្ឋតតែដល់ពេលទុលាការធម្មនុញ្ញចិញ្ចែងសិក្ដីសម្ដេចពកព័ររយៈពេកានអំណាចរបស់លោកដូច្នេះហើយកំឡុងចន្លោះពេលនេះអបនិយរដ្ឋមន្ត្រីលោកប្រាវិតវង្សសវណ្ណវ័យ77ឆ្នាំតំណងនឹងត្រូវឡើងជានាយករដ្ឋមន្ត្រីថៃបណ្ដោះអាសន្ន